ជង្គង់គាត់ណាមើលមើលឃើញទេអូយលោកអើយលោកដាក់ឲ្យចំមុខតិចមើលស្អាតណាស់ស្អីស្អាតចង់មើលកាមេរ៉ាណាស់នោះង កាមេរ៉ាលេង អូយស្រឡាញ់ណាស់ហើយឆ្ងល់ទេម៉ែឆ្ងល់ទេថានឹងស្អីគេឆ្ងល់អត់ ឆ្ងល់អត់ម៉ែ ឆ្ងល់ទេ ណាមើលនេះ ឆ្ងល់ទេអានឹងកាមេរ៉ា កាមេរ៉ា គាត់ឯងទុកជាអនុស្សាវរីយ៍យករូបឯងទៅផ្ញើឲ្យម្ចាស់ជំនួយនៅសហរដ្ឋឲ្យគេដឹងគេជួយប្រាក់ជួយសម្លៀកបំពាក់និងថ្នាំពេទ្យហ្នឹងណាម៉ែណាចាឲ្យគាត់ឃើញថាកូនហ្នឹងពិតជាបានយកសម្លៀកបំពាក់ទឹកប្រាក់និងថ្នាំពេទ្យគាត់ហ្នឹងជូនដល់មនុស្សចាស់ជរាជូនចាហើយឥឡូវកូនណាឲ្យលុយច្រើនជាងគេ អត់លឺ កូនណាឲ្យលុយច្រើនជាងគេ ទេកូននេះគេកូនស្មងនេះម៉ាម៉ាយអត់មានសុំលុយអើយទេអត់មានលុយអើយទេ ហើយកូនណាដែលឲ្យលុយច្រើនជាងគេ ណាទេម៉ែ កូនណា ចាជំរាបសួរពុកម៉ែបងប្អូនលើខ្ញុំចាបានបងស្រីគាត់នាំខ្ញុំចាទៅរកផ្ទះដូចយាយម្នាក់ចាដូចគាត់មានអាយុប៉ុន្មានបង អឺប្រហែលជា100ប្រហែល100ប្រហែលបងជាង 100ជាងដែរណាអ្នកទៅស្រុកភូមិនេះដីស្រែគេមកនៅហ្នឹងឬក៏មិនបង ហ្នឹងស្រែដូចថាអ្នកខ្លះគេទិញហ្នឹងអ្នកខ្លះគេចែកតាមពីជំនាន់ហ្នឹងចឹងណា ចឹង ចា ដូចបងឯងចឹងដីបងឯងហ្នឹងមិនតាំងពីជំនាន់ដើមដែរឬក៏មិន ចាហ្នឹងដីយាយចឹងទៅយើងចាំនៅជាមួយគាត់ចឹងណាចាទូទួចទួចម្នាក់ហ្នឹងខ្ញុំស្រែណាបង អានេះដីស្រែសុទ្ធនេះឃើញទេ ចាហ្នឹងស្រែគេហ្មង ហ្នឹងហើយអូមកសត្វគេយំមកសត្វយំហ្នឹងហៅសត្វអីគេណែមកបាក់សាបាក់សៃហោះ តកាកែវ អើសត្វថងរាល់ថ្ងៃមកឯងមានដាក់គោដាក់អីចាំគេទេ ចាខ្ញុំមានគោមួយមេមួយកូនមួយដែរបង អញ្ចឹងហ៎ ចា ផ្លូវនេះទៅត្រង់យើងទៅណាអូយមកសត្វអីគេនោះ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  អានោះទាំងកាត់ អូសត្វអីគេអូយថ្ងៃមិញធំទៀតហ៎តែឃើញសត្វធំអញ្ចឹងណាធ្លាប់តែឃើញវាទូចទូច យកអីទៅអត់ឡូវតែបត់អញ្ចឹង អូហើយនៅសត្វកដាស្រែអញ្ចឹង កាត់កាត់ជី ចាបើខែប្រាំងអញ្ចឹងយើងស្រួលដល់ខែផ្សាបែបលិចអស់ហើយផ្លូវនេះ ចាលិចលិច អានេះដូចផ្លូវភ្លឺស្រែគេទៅនេះ ចាតាមផ្លូវមុំណា ហ្នឹងហើយ ឲ្យបងចាំជួយចូលគ្នាបាន ចាជួយគ្នាអ្នកបន្តិចបន្តិចទៅលើកផ្លូវទៅបរិយាវាបានធំធំបន្តិចទៅតាមពិតភ្លឺស្រែទៅនេះអូយដីភ្លឺស្រែនេះអានេះមិនគេហៅដល់ដល់ដីគេហ្មងដីជាតិគេហ្មងហ្នឹងហើយហ្នឹងมันគេហៅដីដីរបស់រដ្ឋអានោះគេហៅវត្តអីគេបង វត្តអង្គរុន វត្តអង្គរុន ចា អូនេះម្ដងអង្គនេះម្ដងតាមទៅម្ដង ធម្មជាតិស្អាត ចាមើលធម្មជាតិ ផ្ទះយាយយាយនៅអត់យាយកែវអើ នេះផ្ទះគេចាំចកាអីហ្នឹង ចាហ្នឹងការដូងទេ ការដូងណា ចា អូអូមើលផ្ទះនេះសកោតែមើលជំមុខច្បាល់ទៅ ចាពោទៅកាប់អស់ អូ ហើយ យនេះកាអំពៅអូពងម្ដៅព្រីងសិតតែផ្កា ស្វាយ អូមកស្វាយអូយនៅនេះសបោដូងណាគេថាដូងនៅកពតឆ្ងាញ់ណា អត់តែអែអូបាត់ជួបយាយ អូមកយាយហ៎នេះយាយហ៎អូយមកមកជីដូនអើយជីដូនកូនជំរាបសួរហើយចុកចបាយអីម៉ែចុកចបាយហ៎អូយមើលសក់ឡើងស្អាតសក់ហើយចុកចបាយអត់សុកសបាយអត់អូយមើលសិតតែឆ្មាអត់លឺទេហើយមើលសិតតែឆ្មានេះសិតតែឆ្មា ចាជំរាបសួរ ចាមៀបសួរបងសុខសប្បាយ បាទមកអណាស់នេះមកចា98មើលមើលក គាត់ម៉ែអឺ ជីដូនអាយុប៉ុន្មានហើយ ម៉ែ98 98ហើយ ម៉ែចូល99ហ្នឹង ចា អត់លឺលេមលេមលេមលើ ហើយហើយបងស្រីកូនគាត់ហ៎ ខ្ញុំកូន ឥឡូវមកអង្គុយក្បែរមកខ្ញុំសួរ នឹងចេញទឹកភ្នែកអត់មានយកទឹកឲ្យលោកគ្រូ ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានធ្វើដំណើរមិញឆ្ងាយដែរពីផ្ទះអ្នកខ្សត់មួយមកផ្ទះអ្នកខ្សត់មួយឥឡូវនេះធ្វើដំណើរមកដល់ផ្ទះបងស្រីដោយសារតែអឺបងស្រីគាត់ប្រាប់ថាមានជីដូនម្នាក់ដែលគាត់មានអាយុដល់ទៅ100ឆ្នាំជាង តែការប៉ັດមកសួរទៅគឺត្រឹមតែ9ម៉ានបង98ចាហើយយ៉ាងណាគឺគាត់អឺរៀងវង្វេងរៀងធ្ងន់តិច គាត់ថាបានញ៉ាំអីទៅដឹងដឹងរសជាតិហ៎ ចាដឹងតិច ចា តួចអីអញ្ចឹងណា អញ្ចឹងហ៎ ចា ចាហើយបង ចា ទាំងពីរនាក់គឺជាកូនណា កូនកូន ហើយចុះផ្ទះដែលគាត់រស់នៅនេះផ្ទះអ្នកណាគេ ផ្ទះខ្ញុំ អញ្ចឹង ផ្ទះកូនខ្ញុំ ចាហើយឥឡូវជំរាបសួរបងសិន ចាចា ឈ្មោះ បង អីដែរ សួរខ្ញុំឈ្មោះឡុងអឿន ហើយឆ្នាំហ្នឹងអាយុប៉ុន្មាន អាយុ55ហើយ 55ឯណោះ ចាចា អូចាហើយម៉ែឈ្មោះអីដែរ ម៉ែយ៉ោកកែវ អាយុប៉ុន្មានដែរម៉ែកែវ អត់ឮទេ98បង 98 ចា ហើយម៉ែខាងនេះឈ្មោះអីដែរ ឈ្មោះឡុងគី ឡុងគីអាយុប៉ុន្មានហើយ អាយុ71 អូ71ហើយ តែសាច់មុខក៏ឡើងពផោណោះបងស្រីមុខឡើងពផោជាង កង ជាងខ្ញុំខ្ញុំពិបាកខ្លាំង ពិបាកហ៎ ចាពិបា អូ ក ពិបាក ខ្ញុំ ចា នេះដែរម៉ែអូនខ្ញុំក៏វាក់ដែរប្តីស្លាប់ចោល គាត់ម៉ាយ អញ្ចឹង ចា ចុះបងរាល់ថ្ងៃគ្រួ ខ្ញុំ សារ ប្តីនៅ អញ្ចឹងហ៎ ចា តែបានកូនប៉ុន្មាននាក់ កូន3 កូន3នាក់ ចា ចុះម៉ែមានកូនប៉ុន្មាននាក់ដែរម៉ែ អត់ឮម៉ែកូន7 ប៉ុនស្លាប់ ស្លាប់អស់4អាម្ដងអាពតនៅ3ខ្ញុំហ្នឹងចានៅមួយនៅវាលទៀតហ្នឹងបាក់ខ្ញុំពៅគេ អូ ចា អញ្ចឹងមានន័យថាបងឯងនិងបងស្រីនៅជុំគ្នា ជុំគ្នា តែដល់គេកូនដល់ពេលកូន មួយទៀតនៅ មួយទៀតនៅជាងឆ្ងាយ ឆ្ងាយចា អញ្ចឹងយើងក៏បានមើលម៉ែទៅវិញទៅ ចា មកម្នាក់ ខ្ញុំនឹងមើល ម្ដងដែរណោះ ហ្នឹងចា ហើយបងចង់សួរបន្តិចមកអឺពេលដែលគាត់មានអាយុដល់ទៅ98ឆ្នាំអញ្ចឹងការមើលថែបងចំពោះម្ដាយហ្នឹងរបៀបម៉េចដែរបងបាយទឹក បាយ ឬ ព្រឹក ក៏អីអញ្ចឹង ព្រឹកចឹងទិញនំបញ្ចុកអញ្ចឹងមកជួនកាលក៏បាយយើងដាំអញ្ចឹងបបរបវាអីចឹងណាទិញមករហូតចឹងមកហើយឬមួយក៏ដាំបើត្រូវដាំយកឲ្យគាត់មកមួយថ្ងៃ3ពេលអញ្ចឹងណា ហើយខ្ញុំជិះកាត់មកភូមិបងឃើញថាអឺដាច់សង្វែងមានតែភ្លឺស្រែមានតែផ្ទះមួយមួយដាច់គ្នាឆ្ងាយឆ្ងាយប៉ុន្តែចង់សួរពីការលក់ដូរវិញតើបងទៅទិញម្ហូបអាហារត្រីសាច់បន្លែបកាហ្នឹងនៅណាទៅ ទិញឆ្ងាយដែរនេះនេះ ដាក់ដៃចុះមកចា អូអញ្ចឹង ទិញដល់ណា ទិញទិញឲ្យជួនកាលផ្សារត្រាំកក់ជួនកាលនេះបាល់ថ្នល់អង្គហ៊ុននេះជួនកាលថ្នល់បែកអត់ទៀង ជិះទៅអញ្ចឹងហ្មង ចា ងាប់ហើយងាប់មិនឡើងសាងាប់មកវិញមកប៉ុន្មានទៅទៅសាមកប៉ុន្មាន សា ដល់មកវិញ ថ្នល់បែកទៅម៉ោង7អីហ្មងសិស្សចូលរៀនបានយើងទៅកើតខ្លាចសិស្សមកញ៉ៃញ៉ៃយើងបាក់ជិះ អូអញ្ចឹង ចា ទៀតណោះ ចា ចាហើយកូនចៅបងរាល់ថ្ងៃហ្នឹងគាត់មានមុខរបរអីដែរទេ គាត់មុខរបរទិញទួយក៏រកស៊ីអីទិញទួយចឹងណា អញ្ចឹង ចា ហ៎ គ្មានធំដុំអី អូលក់បន្លែ កូនលក់បន្លែបន្លុកអី ចា ចាទិញ ហើយម៉ែចង់ដើរបានដែរអត់ទេរាល់ អត់ ថ្ងៃ ទេអត់ទេខ្វាន់ហ្មងជើងនេះលាអត់អស់ហើយបងប្រានគាត់ឈរចេះរាល់ ហើយប៉ុន្មានឆ្នាំហី យីយូរតាំងពីអិនតាក់ចូលមក 93 ចានេះនេះជាសាច់នេះហើយដល់ហើយរួញជើងចឹងអូខ្វាន់ហ្មងយូរហើយនេះលាបានប៉ុណ្ណឹងណា អញ្ចឹងមានន័យថា ហ្នឹងហើយ ចាមានន័យថាគាត់ លាបានប៉ុណ្ណឹង ការតាំងពី ចា អាយុប៉ុន្មានទៅបង យីដឹងយូរម៉ានេះជួយនឹកមើលហ្នឹងហើយយូរណាអឺអត់ដឹងទៀតតាំងពីយូរហ្មងតាំងអាអិនតាក់ចូលក៏ហ្នឹងព្រោះអីយកទៅពេទ្យកែវ ហើយចុះសុខភាពគាត់ហើយសុខភាពគាត់កុំសំពះអីម៉ែណាកុំអីហើយនិយាយពីសុខភាពគាត់រាល់ថ្ងៃហ្នឹងគាត់មានជំងឺអីប្រចាំកាយ ជំ ទេបង ងឺគាត់ឈឺតែហត់ អូអត់មានលើសឈាមទឹកនោមផ្អែម លើឈាម ទឹកនោ ហងប៉ាន់ទឹកនោមផ្អែមអត់ទេហើយកាហ្វេពវៀនអញ្ចឹងណា ចា ចា ហើយលើកមុនហត់លើកមុនស្មានតោឲ្យចេះជាវិញមើលមើលខ្ញុំអស់ទោះហ่ะចេះមើលជាវិញ មិនទៅ ចា ទេ គេថា ចា ហ្នឹងហើយ ទោះបីប្របាក់ប៉ុណ្ណាក៏ដោយ ហ្នឹង ហើយមើលកញ្ចក់ដៃ មើល កញ្ចក់ កញ្ចក់ដៃ ជើង មើល អើយ ខ្ញុំ លោក ខាក់ខានកាត់អោយម្នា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  ចា គឺខ្លាំងណាស់ ហើយមើលសក់អស់ឡើងខ្ជឺសក់ហ្នឹង សក់អត់បានចៅមកបានកោដល់ចូលឆ្នាំគេលុយចៅមក អូយកោអីសក់គាត់កំពុងតែស្អាតផងមើលសក់អស់ឡើងស្អាត គាត់នៅណាទៀតណា គាត់នៅ នំពេញ ភ្នំពេញ នំពេញម៉ែ នៅភ្នំពេញកូននៅភ្នំពេញ ភ្នំពេញ ភ្នំពេញ ឈ្មោះអាលីន មើលម៉ែគាត់ឈ្មោះ ខ្ញុំឈ្មោះអាលីន លីន នៅភ្នំពេញ គាត់នៅភ្នំពេញចា មើលម៉ែ ហ្នឹងហើយមកមើលម៉ែ ទៅលឺហ្នឹងញ៉ែបង ហេមកមើលអញ សួរសុខទុក្ខហ៎ម៉ែ មកសួរសុខ ហ្នឹង ទុក្ខម៉ែ ហើយសួរសុខ ហើយ ទុក្ខ មានកៅ ម៉ែ អៅមានលុយមានថ្នាំឲ្យទៀត ចា បានខ្លាំង និយាយប្រាប់គាត់ទៅ ក៏មានខោអាវមានលុយមានថ្នាំឲ្យព្យាបាល ហើយសិតតបោះអ្នកសហរដ្ឋអាមេរិក អូសហ ស្គាល់ អាមេរិក ស្គាល់សហរដ្ឋអាមេរិកអត់ ស្គាល់សហរដ្ឋអាមេរិកហ៎ អត់ស្គាល់ទេហ៎ស្គាល់ប្រទេសអាមេរិកអត់ ស្គាល់ប្រទេសអាមេរិកអត់ម៉ែអត់ទៅទេអត់ទៅទេអត់ស្គាល់អត់ទៀតដែរ អត់ទៅលេងទេចង់ទៅលេងអាមេរិកអត់ អត់លឺទេ អត់ចង់ទេ អត់ចង់នៅតែលើកែហ្នឹង អត់ចង់ទេលោកគឺញញឹមស្រស់ព្រមព្រៃណាស់ លោក ចាឥឡូវបងថ្ងៃនេះខ្ញុំមាននិស័យណាបង ចា ណា ខ្ញុំ ហើយ ក៏ ក៏ អរ ដោយ គុណ សារតែ ច្រើនដែរ បានបងស្រីគាត់ណែនាំ ចា ឲ្យដឹង ចា ហើយខ្ញុំចូលចិត្តណាស់ពេលដែលបានដឹងថា ចា មានមនុស្សចាស់ជរានៅ ចា ក្នុងផ្ទះជាពិសេសកូនកូនដែលមើលថែទោះបីជាហត់នឿយ ចា បន្តិចក៏ដោយក៏ប៉ុន្តែគាត់ក៏អាចនៅមើលម្ដាយគាត់ចាមានន័យថាយើងមើលថែពេលដែលម្ដាយនៅមានជីវិតយើងកុំចាំបាច់ដល់ពេលគាត់ទៅបណ្ដឹកសំណោះស្ដាយអញ្ចឹងណា ចាចា ចាហើយគេថាធ្វើបុណ្យតន់ខែភ្លឺធ្វើបុណ្យតន់បំពង់កឈរធ្វើបុណ្យតន់អ្នកក្រឃ្លានបុណ្យគឺជាស្ពានទានគឺជាផ្លូវម្ចាស់ជំនួយក៏ដូចជាបងបងអ្នកដែលធ្វើល្អទាំងប៉ុន្មានដើរទៅដល់ត្រាំនៃសេចក្តីសុខសុភមង្គលណាបងណោះ ចា ចាហើយសេចក្តីសុខនេះហើយគឺសម្រាប់យើងស្ពាយមិនថាជាតិនេះជាតិណាទេយើងស្ពាយនៅទង្វើល្អស្ពាយនៅសេចក្តីសុខជាប់ខ្លួនជាតិណាណាយើងក៏មានសំណាង ចា គ្រប់គ្រប់ ចា ជាតិ មាន ណាបងណា តំណាងចា ដោយបងជាតិនឹងអញ្ចឹងត្បិតតែយើងមើលម្ដាយថែយើងចាស់ ចា ក៏ប៉ុន្តែយើងអាចចា ហ្នឹង នៅស្គាល់គាត់កូនអី ចា មើលកូន ចា កូនយើងមកស្គាល់នៅចៅយាយទួត នៅឯនៅឯទៅ នៅ មាន ឯណោះ ចៅទួត អូតែមានចៅទួត នៅឯចលួតចលានៅឯ ណក់ឆ្ង អត់លឺ ល់ទៀត នៅថាមិនទៀតមាននិយាយអីអត់មាននិយាយអីហាងហ្នឹងនិយាយទៅម៉ែមានចៅទួតចលួតចលីឯងមានតែធ្វើចៅទួត តន់តន់លាណោះ អត់លីឯង ហ្នឹងហើយតែមានទួតចាបងហើយខ្ញុំមកដល់ផ្ទះបង ចង់និយាយថាពេលដែលខ្ញុំចង់សួរបន្តិចបងប្រកបមុខរបរអីចិញ្ចឹមជីវិតរាល់ថ្ងៃនេះដាក់ដៃចុះមក ខ្ញុំអត់មានធ្វើអីធ្វើស្រែហ្នឹងហ្មង ធ្វើស្រែ ចា ចា ហើយដើមបន្លែលក់តិចតួចចឹងទៅប៉ិនឡោមានតន់ដើមទៀតហើយនេះអំពៅអីចឹងទៅ ហើយដីភូមិទាំងអស់ហ្នឹងដី ភូ ភូមិ មិមកណាត់ម្នាក់ ម្នាក់ម្នាក់ ខ្ញុំប៉ុណ្ណេះមកជើង ភូមិហ្នឹងភូមិម៉ែគឺក៏កំ ភូមិ ពុំ អើយម៉ែម្ដងដែរម៉ែរបស់គាត់ម៉ែខាងនេះ អញ្ចឹងហ៎ ចា អូ ចែកកូនម្ដងម្នាក់ ចែកបង ចាហើយខាងនេះបងខាងនេះគេដតីទៀត ចាហ្នឹងហើ អ យ ត់លឺទេ ចាហើយឥឡូវជំរាបសួរអ៊ំវិញចាហើយអ៊ំមានកូនចៅប្រហែលអ្នកដែរ3នាក់ ចាចា ចាប្រុសប្រហែលស្រីប្រហែល ស្រីពីរ ប្រុសមួយស្រីពីរដាក់ដៃចុះមក ចាចា អូយអាយុចិត្តជាងហើយនៅលៀបណាំកញ្ចក់ឡើងក្រហមឆាយឆាយទៀត លៀបម៉ែម៉ែក៏លៀបអើយ ហើយចុះឥឡូវកូនចៅកូនចៅរាល់ថ្ងៃហ្នឹង កូន គាត់ធ្វើ ចៅខ្ញុំ អីខ្លះ ធ្វើរោងចក្រនៅភ្នំពេញមួយ អូ ចា ហើយចុះអ៊ំប្រកបមុខរបរអី ធ្វើស្រែ ធ្វើស្រែតែគាត់ តែខ្ញុំរូ ចា គ្រូអត់សូវប្រហែលពីមុនប្របាក់ខ្លាំង ដល់ ស្ទុះ ជួទេយកមក ឥឡូវបានចំណុកបន្តិច អី គ្រូ ខ្ញុំធ្វើថាអត់ហ្មង ហើយចុះហើយចុះពីមុនមកប្រកបមុខរបរអីដែរ បកមុខរបរធ្វើជ្រែយ៉ាងដូចគ្នាអត់មានដែរ ធ្វើតែស្រែហ្នឹងទេ ធ្វើតែស្រែហ្នឹងហ្មង ស្រែមានអី ចា ចានេះគឺជាដីភូមិអកេ ចា អក ចាកេ ចាពីម្ដាយសាយដល់កូនណាហើយអញ្ចឹងសង្ឃឹមថាដីភូមិនេះបើមានចៅមានកូនអីតទៅទៀតប្រកាសជាមិនលក់អីមែនទេព្រោះថាទុកជាគេ ចា ទុកជាគេដល់កូនដល់ចៅយើងតតក្រោយទៀតទេណោះ ចា អូយមើលខំបត់ ខំ បត់ បត់បង មក បងកសែង ឥឡូវសួរ ពីរកសែងមួយទៀតហ ណែអាមើលកូនសុំសួរតិចមើល អូ កាន់ កាន់ ណាកាន់ កាន់ កាន់ កាន់និយាយ កាន់មើល ហានិយាយ អាម៉ែឈ្មោះអីឈ្មោះអី និយាយលឺមកម៉ែ ឈ្មោះអី មកកែវ អូមកកែវ មកកែឲ្យលឺតិចហ៎ ហើយឥឡូវ និយាយកែវមកនិយាយកែវ មួយជាកែវហើយឥឡូវយុម៉ានហើយ យកនេះកៅកៅជា កៅជាង កៅម៉ានហើយ កៅមួយកៅ7អា កៅមួយកៅឥឡូវច្បាស់ទៀតណាហើយម៉ែមានកូនម៉ាននេះ ខំបីណា ប្រុសម៉ានស្រីម៉ាន ចៃបីបោក4ឆ្នាំអស់បាទបោហើយ អញ្ចឹងហើយកាលពីក្មេងម៉ែឯងធ្វើការអីចិញ្ចឹមកូន កម្មកូន ចារកស៊ីអីចិញ្ចឹមកូនពីក្មេង ចាំកូន ម៉ែពីក្មេងធ្វើធ្វើអីចិញ្ចាំកូនហ្នឹងណា ចាំកូនតែអើយទិញកខ្នល់បែកចាំ អូទិញកោណាស់បែក ខ្ញុំកូន អូស៊ីទិញអង្គជួញអង្គ អត់ជួញទេទៅទិញឮចាស់ចាស់និយាយថាម៉ែខ្ញុំពីដើម ក្រ ក្រអត់មានអីទេអូដើររលេងនិយាយចេះហ្មង អញ្ចឹង ចា ហើយគាត់ទៅទិញអង្គមិន គាត់ទៅទិញខ្លួនគាត់ចាំកូនបានប៉ុណ្ណា ទិញលក់ទិញលក់អី អត់ទិញលក់ទិញខ្ញុំហូប យើងមានស្រែថាធ្វើទៅមិន ចាមាន មែន ស្រែទៅ យើងចង់ដឹងថាតើគាត់រកស៊ីអីដែលគាត់បាន អ លុយ ត់តោះ ទិញអង្គ ម៉ែម៉ែខ្ញុំឮគេនិយាយតែចឹងដែរខ្ញុំអត់កុហកឯងនិយាយតាមក្នុងឮក្នុងនេះចាស់តែចឹងមែនខ្ញុំឮចាស់ចាស់ថាម៉ែនៅតែផ្ទះមើលអោបសោបតែកូនចឹងណា ចា តែអូអ្នកដើរ ដើរ អូដើរ ឪ ទៅលេង អ្នកដើររកស៊ី ចាហ្នឹងហើយ ចាដើរលេងដើរទីអីទីទួចតាមគេតាមឯងចឹងអូដូចថាហ្នឹងហ่ะអញ្ចឹងណាទៅខ្ញុំគេចឹងណាបងនិយាយចេះហ្មង ទៅទៅអីចឹងណា ហ្នឹងហ่ะ បេះ ហ្នឹងហើយ អីចឹងណាចាចា ហ្នឹងហើយ ហ្នឹងហើយបេះ ហើយម៉ែហ្នឹង បែកដល់ស្ទឹងត្រង់អីវ៉ាន់ម៉ែខ្ញុំនឹងធ្លាប់ទៅគាត់ថា អញ្ចឹង ហ្នឹងហើយ ម៉ែ តែខ្ញុំនៅតូចតូចអត់ដឹងទេ ចេះធ្វើស្រែអត់ ម៉ែចេះធ្វើស្រែហ៎ម៉ែចេះ ធ្វើស្រែ ស្ទូងស្រែ អត់ចេះស្ទូងអត់ តាមចេះរត់ចេះ អូពីដើមចេះឥឡូវអត់ចេះទេកូនសួរពេលពីដើមហ្នឹងណាមិនសួរអីឥឡូវ តាមចេះស្ទូខ្វាន់ខ្វាន់ជាង លែងចេះ ហើយខ្វិនហ្នឹងប៉ុន្មានឆ្នាំហើយ អូខ្វាន់យូរហើយ យូរហ្នឹងតាំងអាយុប៉ុន្មានកាលហ្នឹង មិនក៏ប្រពេដែរគេបាសជាង អូគេវះជើ ជើង ង តបៅឡើយនេះប៉ោងតបៅហើយពេទ្យវះហ្នឹងបែកដាច់ហ្នឹង ខ្សែខ្វាន់ឡោ អូយបងប្អូន ហើយមិនតែវៀនទេវៀនឲ្យទូចឲ្យជើងនេះឈរអញ្ចឹងខ្ញុំថាបើម៉ែអាយុ100ទៅដឹងធ្វើមិនបានត្រង់ដាក់ក្នុងនេះឡអញ្ចឹងណាធីអ៊ំម៉ានិយាយត្រង់ត្រង់អញ្ចឹងណាបើនៅឆ្កឹងអញ្ចឹងអាចារ្យអញ្ចឹងមកនៅឆ្កឹងអញ្ចឹងហងហើយមិនអញ្ចឹងអូអញ្ចឹងជើងនៅឆ្កង់អញ្ចឹង ទូ ជើង ចគេថាពេលដែលយើងចាស់ទៅចាគេហៅថាជង្គង់ខ្ពស់ជាងក្បាល ហ្នឹងឡើយចឹងមែន មើលឥឡូវម៉ែជង្គង់គាត់ណាមើលមើលឃើញទេអូយលោកអើយលោកដាក់ឲ្យចំមុខតិចមើលស្អាតណាស់ស្អីស្អាតចង់មើលកាមេរ៉ាណាស់នោះងក់ កាមេរ៉ាលេង អូយស្រឡាញ់ណាស់ហើយឆ្ងល់ទេម៉ែឆ្ងល់ទេថានឹងស្អីគេឆ្ងល់អត់ ឆ្ងល់អត់ម៉ែ ឆ្ងល់ទេ នៅមើលនេះ ឆ្ងល់ទេអានឹងកាមេរ៉ា កាមេរ៉ា គាត់ម៉ែឯងទុកជាអនុស្សាវរីយ៍យករូបម៉ែឯងទៅផ្ញើឲ្យម្ចាស់ជំនួយនៅសហរដ្ឋឲ្យគេដឹងចាឲ្យគាត់ឃើញថាកូនហ្នឹងពិតជាបានយកសម្លៀកបំពាក់ទឹកប្រាក់និងថ្នាំពេទ្យគាត់ហ្នឹងជូនដល់មនុស្សចាស់ជរាជនពិការស្ត្រីមេម៉ាយពិតប្រាកដណាម៉ែណា ចា លោកអើយលោកឥឡូវនេះកូនមិនវែងឆ្ងាយទេម៉ែ អូ កូនក៏មានទឹកប្រាក់ណាម៉ែណាដើម្បីជូនជីដូនក្នុងនោះខ្ញុំក៏មានខ្ញុំក៏មានជាថ្នាំពេទ្យនិងសម្លៀកបំពាក់ដែរណាបងណាដើម្បីជូនដល់បងដែលត្រូវជាកូនដែរ ចា ហើយខ្ញុំមិនទាន់បានសួរអ៊ំម្ដងទៀតផងឥឡូវចង់សួរម្ដងទៀតសិនថាអឺតើអ៊ំមានបានចិញ្ចឹមម្ដាយមើលថែអត់ ខ្ញុំមើល នៅចិត្ត ថា នេះ ចាខ្ញុំមើលរាល់ថ្ងៃ ចា ចាចាបងអូននេះក៏វាលបាត់ចឹងខ្ញុំមើល ចៅធានអី ចាយកលមួកយកអីចូល យកចោល ចា ដែរ តាមបាយ ទិញនំបញ្ចុកយកមកឲ្យខ្ញុំឯបងអូនដូចគ្នា ចា ចា ជួយ ចា គ្នា បើ ដែរ មួយនៅវាលអត់សូវបានមកទេ គាត់ ខ្ញុំមានតែពីរនាក់ហ្នឹងទេ ចឹង សួរចាសួរបងអូន គេថាអ្នកនៅចិត្ត ចា បានតែហត់ ចា ណា ចាចា ប៉ុន្តែពេលដែលអ្នកនៅចិត្តនឹងហើយត្រូវមាត់ក៏ច្រើនជាងគេណាហើយការស្រឡាញ់ហ្នឹងច្រើនតែអ្នកនៅឆ្ងាយមកយូរយូរផ្លែតអឺតហ្នឹងល្អណាស់ ចា ណាដល់ពេលអ្នកនៅចិត្តហ្នឹងអាក្រក់មកលើសួរម៉ែមើលម៉ែដែលម៉ែស្រឡាញ់កូនស្មើគ្នាអត់មើលម៉ែស្រឡាញ់កូនស្មើគ្នាអត់ អញយាយស្មើគ្នា ឡាញ់មកនេះ ស្មើចិត្តស្រឡាញ់ម៉ែគ្នាដឹងម៉ែគ្នាទៀតណាស្រឡាញ់ម៉ែគ្នាហ៎ មិនមិនគ្នា ចាហើយលើកូនណាឲ្យលុយច្រើនជាងគេ អត់លឺ កូនណាឲ្យលុយច្រើនជាងគេ ទេកូននេះគេកូនស្មងគេម៉ាម៉ាយអត់មានសមលុយអើយទេមានលុយអើយទេ ហើយកូនណាដែលឲ្យលុយច្រើនជាងគេ ណាទេម៉ែ កូនណាឲ្យលុយណាមានឲ្យ ភ្លេចភ្លាំងម៉ែ អូណាមានឲ្យឲ្យណាមានឲ្យអត់ អត់ អើយណាប់ចិត្តអីណាប់ចិត្តពួយបងប្អូនការពិតទៅគាត់ធ្ងន់តិចក៏ពិតមែនប៉ុន្តែដល់ទៅពេលនិយាយគាត់លឺលឺលឺទៅគាត់ឆ្លើយមកយើងវិញបានយើងសប្បាយចិត្តព្រោះថាគាត់អត់ទាន់វែងវាន់អីទេចាគឺគាត់នៅបានចងចាំបានល្អចាហើយខ្ញុំក៏សប្បាយចិត្តណាស់ថ្ងៃនេះជាពិសេសសប្បាយចិត្តបំផុតដែលបានម្ចាស់ជំនួយគាត់ឧបត្ថម្ភទឹកប្រាក់ឲ្យជាញើសឈាមរបស់គាត់ ហើយគាត់ឲ្យខ្ញុំយកមកធ្វើបុណ្យធ្វើទានជំនួសឲ្យគាត់ទៀតនោះនេះហើយគឺជាអ្វីដែលខ្ញុំសប្បាយចិត្តហើយសប្បាយចិត្តកាន់តែធំធំគឺចំពោះចាជីដូនដែលគាត់មានវ័យច្រើនហើយបងប្អូនយើងជួយគាត់នេះហាក់បីដូចជាជួយរដូវចូលឆ្នាំចិត្តចូលមកដល់ហើយយើងធ្វើបុណ្យទាន់ខែភ្លឺធ្វើបុណ្យទាន់គាត់ដឹងថាអ្វីជាអ្វីញ៉ាំអីទៅក៏បានអញ្ចឹងណាហើយទឹកប្រាក់ដែលជួយទៅគាត់អាចចង់ញ៉ាំនៅអ្វីដែលគាត់ចង់ញ៉ាំចាបងទាំងពីរតម្រូវចិត្តណាបងណា ចាចា ចាបងបានប្រាក់ដែលខ្ញុំជួយគាត់ហើយបងយកទៅទិញអីដែលឆ្ងាញ់គិតថាម្ដាយបងចូលចិត្តណាបងចាទិញជូនគាត់ពិសាណាបងណា ចាចា ហ្នឹងហើយឥឡូវខ្ញុំនឹងប្រគល់ទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំជូនទៅដល់ជីដូនហើយនឹងសម្លៀកបំពាក់ថ្នាំពេទ្យជូនទៅដល់បងទាំងពីរហើយទន្ទឹមនឹងជូនខ្ញុំនឹងសូមអានឈ្មោះម្ចាស់ជំនួយដើម្បីឲ្យបងទាំងពីរបានស្ដាប់និងជីដូនដែរណាចាឲ្យគាត់បានដឹងដែរមើលភ្នែកមើលខ្ញុំមកចាបងឥឡូវបងស្ដាប់ណាបងណាចាថ្ងៃនេះខ្ញុំទទួលបានការឧបត្ថម្ភពីម្ចាស់ជំនួយរបស់ខ្ញុំចាដែលគាត់រស់នៅឯនាយសមុទ្របងគឺទឹកប្រាក់របស់អ៊ំប្រុសអេងឡុងសូវនិងភរិយាដែលមានឈ្មោះថាអ៊ំស្រីលឹមហេងសូវព្រមទាំងក្រុមគ្រួសារនិងកូនចៅគាត់ជាសប្បុរសជនខ្មែររស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីណា ចាចា ចាគាត់ឧបត្ថម្ភទឹកប្រាក់ចាចំនួន100000រៀលស្មើនឹង25ដុល្លារ ចា ឥឡូវ ច្រើនណា សូមជូនដល់ជីដូន ជីដូនជីដូនបានលុយប្រទេសក្រៅបានចាយទៀត ម៉ែស្គាល់ទេលុយនេះសួរមើលស្គាល់ ស្គាល់ ទេ លុយហ៎ ក្តាស់ម៉ាន នេះ10 10 អត់ទេក្តាស់សួរមក ក្តាស់ មួយស្លឹកនឹងមានម៉ាន ក្តាស់ម៉ាន ក្តាស់មួយស្លឹកនឹងម៉ានម៉ឺន មួយនេះម៉ានមួយស្លឹកនេះម៉ាន មួយស្លឹកនឹងម៉ានម៉ឺនម៉ែ នេះមួយស្លឹកនេះម៉ានម៉ឺនម៉ានម៉ឺនហ្នឹងមួយស្លឹកនេះ 20000ត្រូវទៀតគាត់មើលអសអញ្ចឹងម៉ែរៀនណាម៉ែចេះរៀនណាអត់ចេះអូ គាត់ចំណាំ លុ លុ យ យគាត់ចំណាំរឿងក្រហម អញ្ចឹងហ៎ ចាហើយបើខៀវក្តាស់10000គាត់ច្រើនណាស់ថា5000វិញ អញ្ចឹង ចាគាត់ច្រឡំ ឥឡូវកណាស់กระดาษ100000នេះលុយ100000នេះមាន5ស្លឹកណា 100000ណាម៉ែហ្នឹងហើយច្រើនណាច្រើនណា ចាហើយឥឡូវក្នុងនោះខ្ញុំក៏មានជាសម្លៀកបំពាក់ណាបង ចា ហើយសម្លៀកបំពាក់នេះចាជូនទៅម៉ែមកកាផ្លេ ចា ណែឲ្យម៉ែមកកាផ្លេ ហាម៉ែដាក់ហ្នឹង ណែបងស្រីយើងក្មេង ចាចាអូខ្ញុំអរគុណណាលោកអើយ ចាហើយនេះ អរគុណណាស់ម៉ែយមណាបានណយទេឥឡូវបានហើយ ហើយ សូមឲ្យគាត់គាត់បានអ្នកបានផលកសលផលបុណ្យរហូតដល់គាត់មាន នេះឆ្នាំពេទ្យ3កញ្ចប់ណា ចាចាចា ឥឡូវបងទុកក៏បានអ្នកណាទុកក៏បានដែរ ចាអត់អីអត់អីទេ ហើយខ្ញុំជម្រាបបងឲ្យដឹងបន្តិចណាបង ចា ណា ចាចា ឆ្នាំពេទ្យនិងសម្លៀកបំពាក់នេះគឺឧបត្ថម្ភឡើងដោយលោកពូសារ៉ាត់ពងនិងអ្នកមីងអាលីសាពងព្រមទាំងកូននិងចៅនិងក្រុមគ្រួសារគាត់ទាំងអស់គ្នាគាត់ជាសប្បុរសជនខ្មែររស់នៅសាន់តារ៉ូសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកណាបងណា ចាចា ណាមីចាមកឲ្យលុយវិញមកចាឲ្យមក អូដល់ប៉ាអាវ អូដល់បាក់ហើយអូដល់អាវ ឲ្យតែបានលុយចេះ ច្រឡាញ់ ចេះ លុយខ្លាំងណាស់ ចេះរត់ទៅដាក់កប៉ៅយ៉ាត់បាត់ណាយ៉ាត់បាត់លុយอ่ะ អូខ្ទាស់ អត់ទេបាទ ថ្ងៃនេះញាក់ភ្នែកហើយ សុំអាវគក់វ៉ាន់នៅច្បាច់ហេងអូ អញ្ចឹង ហ្នឹងហើយច្បាច់ អូយ បានតាមភ្លេចតាមភ្លេចហ៊ានទុកហ្នឹងតាមភ្លេចភ្លេចនៅហ្នឹង ចា ភ្លេចបាត់ហើយ ហ្នឹងហើយបងឥឡូវខ្ញុំប្រាប់ហើយណា ចា ម្ចាស់ ចា ជំនួយខ្ញុំដែលគាត់ នៅ បាន ឆ្ងាយលោកអើយសូមឲ្យគាត់បានអ្នកបានផលសុខសប្បាយគាត់នៅប្រទេសក្រៅបានមកជួយម៉ែខ្ញុំនៅប្រទេសខ្មែរនេះឲ្យបងបាននាំមកទាំងគ្រួសារនេះសូមឲ្យបងមានជាតិណាណាតមានរហូតខ្ញុំអរគុណណាស់មួយជីវិតនេះចា សាធុឥឡូវបង ចា ពាក់អាវនឹងមើលត្រូវទេ ខ្ញុំអត់ដែលបានចឹងទេខ្ញុំ តែបានទេលោក ចាឥឡូវបានហើយ ខ្លួនទូចទូចចឹងពាក់អានឹងត្រូវ ចា បងរៀង ចា រៀងមានសាច់បន្តិច ចា ណា ចា អញ្ចឹងបងពាក់ពីលើហ្នឹងមកចាហ្នឹងហើយរៀងក្មេងបន្តិចអាអ៊ំមីងពាក់ពីលើចឹងមកដាក់ឲ្យម៉ែផង ចា អឺណាប់ចិត្តគាត់នេះបងខ្លាចបងខ្ញុំខ្លាចខ្ញុំយកវិញខំទាញវិញ ទាញទៅឲ្យពាក់ទៅ អុយទីអានេះធំមើលម៉ែទីអានេះធំម៉ែ ចង់ពាក់អត់ហើយចង់ពាក់អានោះខ្ញុំពាក់អានេះលេងចូលឆ្នាំ អូ បាន ទីធំហ៎បងអា ធំធំស្រួលបង អូធំដូរ ចា ហើយដាក់ដាក់លើ ម៉ែ នេះ សោកដៃមកម៉ែសោកដៃ ដាក់អញ្ចេះ ហ្នឹងហ្នឹងខុសគ្នាមកអូន ខុសចេះដាក់ អ ចេះ ត់ទេដាក់ខោ នឹងឈុតវា ដាក់ឈុតចឹង អានេះឈុតម៉ែអូយអាយុកៅជាងអាយុកៅជាងពាក់អាវនឹងមកឲ្យសល់តែ68នឹងមក ថ្ងៃណា អត់លៀតដងដែរ ពាក់មកឲ្យបាន68មើលសល់អាយុ68 មែនណាតិច ថ ជួ យ នណា វ័យតិចមើល ចា អូយពាក់ចឹងក្មេងមែនតាមនុស្សយើងគឺថាអឺក្មេងអាស្រ័យទៅលើសម្លៀកបំពាក់មែនណាចាដាក់លេវឲ្យម៉ែមើល បាត់បាត់ បើកកដាក់លេវមើល បា ម៉ែ ត់ឲ្យតិច អូយណាប់ ណា ចិត្តហើយ ត់ជាក់ទៀតនេះ កាលពីមុនខ្ញុំធ្លាប់ទិញអាវកាក់បង ចា ដើរចែកយាយយាយ ចា អញ្ចឹងដែរឥឡូវហ្នឹងអស់ហើយអាវកាក់អស់ចាឥឡូវនេះចូលមកដល់អាវឈុតម្ដង ចាអូ ហើយ ទៀត អូយជ្រៃស្អាតអើយពាក់ចឹងឡើងក្មេងស៊ីមួយច្រងទៀតណាពណ៌ចា ដាក់ខោមើលគៀននឹងមើលតំណងហ្នឹងនេះ ចាដាក់មើលបងដាក់មើលដាក់ពីលើគាត់មក ណែចេះមកតំណងហ្នឹងនេះ ស្អាតណាស់ នេះ ចាហើយបងដាក់ខោលើមក ចាចា មួយថ្ងៃដាក់លេវមកបងដាក់លេវឲ្យឃើញស្អាត បាត់លេវសិន អូបងត្រូវឲ្យខោមៀតមួយថ្ងៃត្រូវ ណា ខោ វាមានធំ យ៉ាដាក់មកតំណងហ្មង បាត់លេអស់បាត់មួយទៀតខ្ញុំបាត់អត់អស់ខ្ញុំបាត់មួយ នៅបាត់មួយទៀតគាត់ថានេះបាត់តែអស់អូចុះនៅខាងនេះមួយ អត់ទេមិនបាច់បិទទេអាហ្នឹងអាហ្នឹងបាច់បិទទេព្រោះ ចា ខ្លាចនេះចាតោះឥឡូវអឺបងទទួលបានទាំងសម្លៀកបំពាក់ចាទទួលបានទាំងថ្នាំពេទ្យហើយជីដូនក៏ទទួលបានប្រាក់និងសម្លៀកបំពាក់ដែរណាបងណា ចា ហើយបងជួសមុខឲ្យជីដូនមានពាក្យពេចន៍យ៉ាងណាថ្លែងអំណរគុណទៅដល់ម្ចាស់ជំ អ នួយ រគុណ ខ្ញុំពី ជំនួស គ្រួសារប ចា ង ខ្ញុំអរគុណជំនួសម៉ែខ្ញុំណាមដាយខ្ញុំចាស់គាត់អាយុ9ជាងហើយជិត100ហើយ98អញ្ចឹងខ្ញុំជូនមគ្គផលជូនទៅដល់លោកជំទាវដែលនៅក្រៅប្រទេសដែលជូនខោអាវខ្ញុំឲ្យបងជូនមកនេះឲ្យព្រមទាំងបងសូមឲ្យមានសុខភាពល្អបវរស្រីសួស្តីដល់ឆ្នាំថ្មីនេះសូមឲ្យគាត់អាយុវែងជាតិណាណាគាត់គាត់តែមានគាត់តែបានរហូតទាំងបងយកមកទាំងគាត់នៅប្រទេសក្រៅខ្ញុំសូមអរគុណណាមួយជីវិតនេះខ្ញុំអរគុណអត់ភ្លេចទេចា បាយចិត្តអត់ បាយចិត្ត បាយចិត្តទេ ចា បាយចិត្តឡើងស្រក់ទឹក បាយ បាយ ចិត្តមែន ធ្វើពេក ចា អពេកមែនបង អអមែន អពេក បានជួបវិញ អត់អត់តែបានជួបមែនអត់អត់ជួប ហ្នឹងហើយ ហើយចាអាយុវែង ចា ទៅគាត់ចា ឥឡូវនេះជួបមុខ ថ្ងៃ ខ្ញុំ បាន ចាឲ្យបងស្រីមានឈ្មោះបងឈ្មោះអី ខ្ញុំហួសឡុងអឿន ចាហើយម៉ែឈ្មោះអី យ៉ោកកែវ ចាមីងឈ្មោះអី ឡងគី ចាសូមលើកម្រាមដៃ10ប្រសពឡើងលើអរគុណទៅដល់ម្ចាស់ជំនួយខ្ញុំទាំងពីរក្រុមគ្រួសារជាពិសេសគឺអរគុណទៅដល់អ៊ំប្រុសអេងឡុងសៅនិងអ៊ំស្រីលឹមហេងសៅទាំងក្រុមគ្រួសារនិងកូនចៅអ៊ំជាសប្បុរសជនខ្មែររស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីអ៊ំបានឧបត្ថម្ភទឹកប្រាក់ចំនួន100000រៀលស្មើនឹង25ដុល្លារជូនទៅដល់ជីដូនដែលមានអាយុដល់ទៅ98ឆ្នាំក្នុងនោះក៏អរគុណទៅដល់លោកពូសារ៉ាត់ពងនិងអ្នកមីងអាលីសាពងព្រមទាំងក្រុមគ្រួសារនិងកូនចៅដែលគាត់ជាសប្បុរសជនខ្មែររស់នៅសាន់តារ៉ូសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសូមឲ្យមគ្គផលកុសលនៃបុណ្យចាដែលគាត់បានធ្វើបានសាងទាំងប៉ុន្មានបានក៏សូមឧទ្ទិសជូនទៅដល់ជីដូនជីតាកងម៉ាតាយាយញាតិកាទាំង7សន្តានរបស់ម្ចាស់ជំនួយខ្ញុំទាំងពីរក្រុមគ្រួសារទាំងនៅប្រទេសអូស្ត្រាលីនិងនៅសហរដ្ឋអាមេរិកសូមឲ្យគាត់ទាំងអស់គ្នាមកទទួលឲ្យបានគ្រប់គ្រប់គ្នាស្មើស្មើគ្នាកុំបីមានខ្វះចន្លោះអ្វីសោះឡើយកុសលនៃបុណ្យនេះក៏សូមឲ្យញាតិរបស់គាត់ទាំងអស់បានទៅកាន់សុគតិភពរួចចាក់ទុកទោសពីកម្មទាំងឡាយកម្មចាស់កម្មថ្មីក៏សូមឲ្យរលាយបាត់រលត់សូន្យដោយអំណាចនៃបុណ្យដែលម្ចាស់ជំនួយខ្ញុំបានធ្វើបានសាងតាមរយៈយើងខ្ញុំបន្ទាប់ពីបានសុខហើយកុំភ្លេចងាកក្រោយឲ្យពរជ័យដល់ម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាសូមឲ្យគាត់មានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមឲ្យគាត់មានបញ្ញាសូមឲ្យភ្នែកគាត់ភ្លឺថ្លាញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់អាយុច្រើនកាលណាកុំឲ្យវង្វេងវង្វាន់សូមឲ្យជីវិតជោគជ័យកើតមានដល់ក្រុមគ្រួសារម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាហើយក៏ជូនពរឲ្យគាត់ជួបនៅអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈកុំបីឃ្លៀងឃ្លាតឡើយបុណ្យទាំងឡាយណាដែលគាត់បានធ្វើទានទាំងឡាយណាដែលគាត់បានសាងក៏ជូនពរឲ្យម្ចាស់ជំនួយខ្ញុំរួចចាក់ទុកទោសពីកម្មទាំងឡាយកម្មចាស់កម្មថ្មីក៏សូមរលាយបាត់រលត់សូន្យដោយអំណាចនៃបុណ្យរបស់គាត់ម្ចាស់ជំនួយរួមជាមួយនឹងបងទាំងពីរក៏ដូចជាម៉ែណាម៉ែណានិងបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំចាក៏សូមអនុមោទនារាល់បុណ្យកុសលដែលម្ចាស់ជំនួយខ្ញុំបានធ្វើបានសាងសូមឲ្យបានបុណ្យស្មើស្មើគ្នាសាធុសាធុសាធុ សាធុ ចាអញ្ចឹងខ្ញុំជំរាបលាបង ចឹង ជំរាបលាម៉ែ ចា នេះគឺអនណាស់ហើយអញ្ចឹង ខ្ញុំតែកអណាបងណា ចា ហើយ ចា សុខសប្បាយណា ចា ហើយកុំភ្លេចណានិយាយពី ចា រឿងថ្នាំវិញថ្នាំនេះព្យាបាលជំងឺគ្រុនក្តៅផ្ដាសាយតឹងច្រមុះហៀសបោឈឺក្បាលវិលមុខក្តៅខ្លួនណាបង ចា ពងបែកក្នុងអណ្ដាតបងឯងឈឺធ្មេញក៏ ចា ញ៉ាំ ចា ត្រូវដែរណា អូថ្មិញ ហើយពងពងបែកក្នុងកំពង់កអីក៏ញ៉ាំត្រូវដែរ ចា ណាបងណា ចាចា ក្នុងមួយថ្ងៃបងញ៉ាំ3ពេលព្រឹកថ្ងៃត្រង់និងល្ងាចតែបាយហើយចាំញ៉ាំណា ចា ខ្ញុំមួយពេលមួយពេលញ៉ាំមួយគ្រាប់ទេណាបងណា ចា កុំភ្លេចណា ចា ចាបើឈឺចាំញ៉ាំបើ ចា ជាកុំញ៉ាំណា ចាចា ហើយអ្នកដែលញ៉ាំស្រាហាមញ៉ាំអ្នកមានផ្ទៃពោះហាមញ៉ាំស្ត្រីកូនខ្ចីក៏ហាមញ៉ាំ ហ្នឹង ដែរ ចាចា កាន់ថ្នាំហើយស្រឡាញ់ ថ្នាំពេទ្យថ្នាំពេទ្យម៉ែមកកញ្ចប់អ៊ំមកកញ្ចប់ខ្ញុំមកកញ្ចប់ពីប្រទេសបារាំងមកអត់ដែលឃើញទេឥឡូវមើលទៅអូអាមេរិក ត្រាលី អូស្ត្រាលី ចា